បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើវីដេអូឡើងស្ដីអំពីការ review ជាមួយនឹងអាជីវកម្មជាមួយក្រុមហ៊ុន J&C បាទអញ្ចឹងនេះគឺជាក្រុមហ៊ុនរបស់ J&C ហើយថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូនេះឡើងដើម្បី review ដល់បងប្អូនថាតើលោកអ្នកដែលសហការជាមួយនឹងក្រុមហ៊ុន J&C នេះតើពួកគាត់ទទួលបានលុយក្នុងមួយថ្ងៃ$500មែនទេឬអត់អញ្ចឹងសូមបងប្អូនមកមើលរូបភាពមួយនេះគឺលោកគ្រូហេងបេឡាគាត់ជោគជ័យពីអ្នកប្តីប្រពន្ធអូតូមួយថ្ងៃ15,000 បាតស្មើនឹង$500ហើយនេះគឺលោកគ្រូសុនិនបាទគាត់មិនតន់អូតូមួយថ្ងៃ500ទេប៉ុន្តែគាត់អូតូលុយបាទជារៀងរាល់ថ្ងៃផងដែរហើយនេះដៃគូរបស់ខ្ញុំបាទគាត់សហការបានមួយខែហ្នឹងហើយគាត់ដកលុយបានហើយលុយទាំងអស់នេះមិនមែនជាការបង្អួតដល់បងប្អូនទេគ្រាន់តែសរបញ្ជាក់ថាពួកគាត់សហការពិតបានពិតប្រាកដបាទចឹងហើយមានដៃគូខ្ញុំនៅខាងស្វាយរៀងជាច្រើនដែលគាត់បានសហការហើយនេះគឺជាធីមនិងក្រុមការងារផ្សេងទៀតបានហើយមិនថាចាស់មិនថាក្មេងទេបងប្អូនបាទអាចសហការបានឥឡូវនេះដោយសារវីដេអូនេះវាកាត់រូបភាពខាងក្រោមហ្នឹងហើយនេះក្មេងស្រីហើយគាត់បានសហការមួយ J&C ដែរបាទហើយរូបភាពជាច្រើនទៀតបងប្អូនអាចទស្សនាបាននឹងហើយពួកគាត់មានអាជីវកម្មដ៏ល្អមួយដែលអាចសាងប្រាក់ចំណូលបានហ្នឹងហើយដកលុយនេះតាមធនាគារដែលមាន logo Visa នេះគឺរូបខ្ញុំបាទហ្នឹងហើយក្រុមហ៊ុននេះទទួលស្គាល់គ្រប់នាយករដ្ឋមន្ត្រីនៅប្រជាណាចក្រថៃបាទហើយនេះគឺលោកប្រយុទ្ធច័ន្ទអូចាហ្នឹងហើយនេះគឺមុនកូរណាបាទហើយនេះគឺលោកព្រំតារាបាទលោកព្រំតារាគាត់បានសហការមកគាត់ជោគជ័យ10ឆ្នាំហើយបាទមួយថ្ងៃ$500ហើយនេះលោកគ្រូទុំសុធារាបាទគាត់នៅទីនេះភ្នំពេញគាត់ President បាទហើយនេះដោយគួរអាជីវកម្មផ្សេងទៀតបាទមិនថាប្រុសមិនថាស្រីទេបងប្អូនណាគឺអាចសហការបានដូចគ្នាហ្នឹងហើយសម្រាប់បងប្អូនដែលពេញចិត្តជាមួយនឹងការធ្វើអាជីវកម្មនោះបងប្អូនអាចទំនាក់ទំនងមករូបខ្ញុំបាទផ្ទាល់ឬក៏ comment ជាលេខទូរស័ព្ទបានហ្នឹងហើយអញ្ចឹងវាមានការងារនេះយើងអាចសហការឬក៏ធ្វើបាននៅតាមបណ្ដាខេត្តផ្សេងដូចជាជុំវិញបឹងទន្លេសាបហ្នឹងហើយនេះគឺជារូបថ្នាក់ដឹកនាំបាទផ្សេងដែលគាត់ជោគជ័យគាត់សហការមុនបាទហើយនេះគឺរូបភាពក្រុមហ៊ុនរបស់យើងនៅប្រទេសថៃតាមបណ្ដាសាខានីមួយហ្នឹងហើយនេះបងប្អូនឃើញរូបភាពនេះទេបាទស្អាតមែនទែនហ្នឹងហើយនេះគឺថ្នាក់ដឹកនាំនៅប្រជាណាចក្រកម្ពុជារបស់យើងបាទមានច្រើនណាស់ដែលគាត់អូតូបាទនេះគឺលោកគ្រូជាហេងហ្នឹងហើយរៀននៅសៀមរាបបាទនេះរូបគ្រូផ្សេងទៀតបាទអញ្ចឹងមិនថាចាស់មិនថាក្មេងទេគឺសុទ្ធតែអាចសហការបាននេះគឺលោកគ្រូលីហូសានបាទគាត់ជាចុងក្រោយក៏សូមអរគុណច្រើនសម្រាប់បងប្អូនដែលបាន